យីណាំអូអ្នកមីងយីណាំចាអាយុប៉ុន្មានអ្នកមីងដល់ពេលនេះ76 66ហើយចាប់ពាក់ទៅនឹងកុកកសាដែលមកនៅតំបន់អ្នកមីងទៅតែមាន2ឆ្នាំនេះគឺឬក៏មានតាំងពីឆ្នាំហ្នឹងមីងមកហ្នឹងវាមកនៅហ្នឹងកាលខ្ញុំមិនតាំងទៅមើលថែហ្នឹងនៅនោះនៅវានៅយូរហើយតែវាទៅមកនៅហ្នឹងបាន3ឆ្នាំហើយ3ឆ្នាំហើយចា3ឆ្នាំហើយនៅហ្នឹងហើយបើតាមរយៈពេល3ឆ្នាំនេះបើតាមការអ្នកមីងមើលឬទាយមើលតើវាមានប្រហែលជាប្រមាណក្បាលហើយមីងលើកបាក់រាប់ហ្នឹងអាចថាប្រហែលអី100ក្បាលបើតាម100មិនលើសពីមិនខ្វះពី100ទេលើសបាទមិនលើសមកច្បុកក្នុងមួយច្បុកហ្នឹងស្មានមកដើមទៀលមកដើមទៀលហ្នឹងច្បុក30ដាក់ដើមអា30ច្បុកហ៎បាទ30ច្បុកវាមាន30កុកហ៎ហើយមកច្បុកមកច្បុកមួយ30ច្បុកមួយ3ទៀងហើយដើមថ្នោតនេះទៀតកុកវាមានតែជា100ក្បាលបាទ200ច្បុកណាថាការដើមថ្នោតនេះច្បុក5មកមកមកកោកតារយយុបយុបមកដាក់មកហើយដល់យុបយុបមកហើយអញ្ចឹងនំនេះសុំមួយទីទៀតហេតុតែมันចង់សម្រាប់វាដោយសារតែអាណិតវាទេបានអាណិតវាខ្ញុំមិនអត់ហ៊ានបាញ់វាហើយនាំគ្នាសាប់ធ្វើបាបវាទៅអីយើងចេះថែសារវាឲ្យវាបានព្រោះទៅពេលខ្យល់ធ្លាក់មកនៅឃើញអាណិតចាំមកមកខំចាំហ្នឹងអាណិតវាឲ្យឲ្យវាចេះមើលហៅឬហៅតើវោអញ្ចឹងទឹកចិត្តដែលពលរដ្ឋនៅក្នុងភូមិដែលមាន70គ្រួសារហ្នឹងឲ្យតែឃើញកុកកសាហ្នឹងមកគឺអាណិតរបស់អាណិតរបស់អាណិតរបស់មានអាណាមួយឲ្យទៅថាអាណាមកបាញ់បើខ្ញុំនៅក៏ដោយគេច្រែកបានរបស់ណាអត់មានណាហេនធ្វើអីចឹងសាមគ្គីគ្នាល្អចាអត់ទាំងអស់គ្នាមកភូមិណាមានអាណាមួយគេថាអីបានទៅចាស់នៅយើងលួចអត់ទេបណ្ដាំហេតុនៃកុកកសានឹងមកនៅនេះដោយសារតែអ៊ំយើងមិនចាំអត់អត់ចាំវាយើងមកហ្មងអឺយើងមកចិត្តវាមកហើយយើងចាំមើលថែវាចឹងណាបាទហើយចាំដល់វាមកនេះមកទុំបោផ្ទះហ្នឹងហើយគេថាអូទុំបោផ្ទះចឹងនេះគេរស់រឿងខ្ញុំទៀតពួកអីខ្ញុំមិនចាំដល់ខ្ញុំចាំចឹងវាចេះហើយចឹងវាទុំធំយកផ្ទះហើយជូនអីវាហៅខ្ញុំចេះទេមកហើយគេថាចាំមកហើយខ្ញុំចេះទេគេចាំហើយអត់មានទៅអីអត់ទេចាអាណាស្រើវាឲ្យទៅឯងចង្អាយខ្លួនឯងឯងសូត្រខ្លួនឯងទៅកុកអញគ្មានចង្អាយទេទុំលើមោផ្ទះឯងនឹងឃើញអញចង្អាយស្អីទៅចុះបាទមកគ្នាវិហានហើហើទៅទុនឆ្លាតទុនអីគ្នាទុំសិនទៅខ្ញុំថាចឹងហ្នឹងដូចស្ងៀមចឹងពីសូត្រមុនម្ដងទៅខាងកុកទៅមើលបន្តែម្ដងចេះដែរមើលគឺនៅពេញនឹងពេញនឹងអត់ដល់ហើយឆាប់តែចាល់ចាល់មកប្រជុំរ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 ុំមកអានៅដើមទៀលឬឈូសំបុកមួយកូនមករបរងាប់ទាំងអស់ទៅឈូសពាកមកងាប់អស់អាដើមថ្នោតនោះវាឈូសដែរតែវាហើរួចវាហើរចាល់មកប្រជុំវាហើរចាស់ចាល់ទៅទុំនេះផ្ទះប្អូនខ្ញុំនេះវាទុំចំដូងវាទុំចំដូងហើយរស់ខកឡើងទៅលើផ្ទះបាទព្រោះឡើងលើផ្ទះបានប្អូនខ្ញុំដេញទម្លាក់មកដល់ហើយទៅវា
ខ្លាចគេយកសូកមុនទៅចាំបោះកុកអីក៏ហើយចាំចោលហ្នឹងបោះសំកាត់ចោលឡើងមួយសំហើបដល់ចោលទៅវាធ្លាក់ខ្លះចោលទៅជើងទៀតខ្ញុំទៅទុំដើមដូងដើមដូងហ្នឹងវាប្រមាត់ដែរទៅរត់ទៅហើយចាំនេះអូនហ្នឹងណាយអត់ឈឺអីផងអត់ឈឺអីខ្លាចទៅគេគេកប់ទៅខាងស៊ីអត់ស៊ីអត់កប់ទៅបែបអូស៊ីបោះទៅអត់បែបអាប្អូនខ្ញុំហ្នឹងវាស៊ីមូលហើយដល់ហើយវាយកមូលធំគេហើយដល់ហើយផ្ទះចូលនោះវាយកមូលហើយដល់ហើយគេស៊ីកប់បែបហ្នឹងហាមួយប្អូនក្មួយខ្ញុំនេះវាយកមូលក្មួយក្មួយស៊ីកប់ទៅកប់គេធ្លាក់ខាងស៊ីអត់បែបគេបងហឹមចុះអ្នកផ្សេងទៀតមានបញ្ហាអ្នកដែលធំយកបងនេះមកបានខែហើយស្អាតតាមមានទីអេបងកូនមកមើលទួតទេខ្ញុំនេះទៅវិញស្អាតមកអូនណាណាទីដោអត់មានប្រដៅឬសំណាញ់ទីប្រឡុកដូចហ្នឹងអត់មានរីកលើកណាទៅមកដូចទេនេះយើងមានហើយតាំងពីដឹងមកពលរដ្ឋមានចិត្តខ្លាចរឿងមិនហូបនឹងតាំងពីនឹងមកហើយខ្ញុំយកតែខាងខ្ញុំនឹងតែខ្ញុំខ្ញុំរឿងមកទេនេះទៅកប់មកចាំបានវិញមុននឹងនិយាយថាទោះបីវាធ្លាក់មកវាងប់អីក៏មានណាយកចង់បានចង់ស៊ីដែរតាំងពីមានមេរៀននឹងមកប៉ុន្តែតែពីមុនហ្នឹងក៏អ្នកជក់ហ្នឹងខ្ញុំហ្នឹងខ្ញុំយកស៊ីយកអីពេលបាញ់មិនដែរអត់មានយកឲ្យហូតតែដល់ពេលហ្នឹងបានណាក្មួយហ្នឹងយកទៅយកហើយមកធ្លាក់ជុំមកហត់អូខ្ញុំហៅគេអាណាយកយកទៅហត់ហើយគេយកយកកប់ចោលហើយតែខ្ញុំដើរមានណាស់ទៀតមានណាស់ទៀតប៉ុន្តែខ្ញុំហ្នឹងគេរួមអត់ហ៊ានណាអត់ហ្នឹងខ្ញុំពីកប់បាក៏តែភូមិវាផ្សេងអាចនឹងហូបទេភូមិបែបបានទេបែបមានតែមកភូមិហ្នឹងទេនៅដែលមានភាសាកសិកម្មទៅនៅដែរវាដល់នៅនៅគេភូមិវាមើលលូតូមណក់នៅខាងភូមិចុះទៅខាងមាននៅដែរទីនៅខាងភូមិទៅនោះបងហ្នឹងឯងយើងទៅដល់វត្តកប៉ាល់ទៅខាងមាននៅដើមទៀតបានថាវានៅអត់បានអូបែបភូមិគឺបាញ់បាញ់បាញ់ហើយនៅភូមិមិញអត់មានហេតុបាញ់មិនបាញ់នេះមកពីយើងនេះអ្នកខាវមកតើឃើញកុកហើព្រាតខ្ញុំឆែកមកអាណាដល់បាញ់កុកទៀតអូអញ្ចឹងត្រូវយប់ព្រិលអីចឹងមកឆែកអូវាដល់មកក្បត់ចាំមើលចុច7ហើយកុកហើអាហ្នឹងវាបានយើងបាន